តវិញនោះទូនោះអានោះគាត់គេអានេះក៏ទូគាត់គេត្រែកនេះហ្នឹងទូគេយកមក2អីមក2ហើយបើចំណុះខាងគេទេអានេះបើចំណុះយើងខ្លះដែរតាមមើលដល់តែជីវ៉ាទៅមុខនោះអាជីវ៉ាយូអានេះទេបွားអីទេមុខយកតែបွားទៅនេះកាន់បွားទេពីណាគេបွားមកតែដាក់វាស្អាតទៅណាមើលវាស្អាតទៀតលាបថ្នាំទៅបបិបកងឥឡូវបាទអ៊ំ2ហើយបងហៅហ្នឹងវិញអត់មិនអត់មិនជួយព្រះសាសវណ្ណជុលសាបានចូលសាអេអានេះដោយអាកូនមានផ្កាផ្កាដែរខោទុកពីបកវែងណាញ៉ាត់អាធៀមទៅប៉ណ្ណឹងនៅភ្នំពេញថ្ងៃ10ថ្ងៃចុងអាទិត្យហ្នឹងបណ្ដាលដែរនេះគាត់កាន់បាយពីណាគេកាន់អូអាចបានដាក់មកគេមានចំណងអីចំណងចំណងគ្រប់ដែរហ្នឹងមានគ្រប់ហើយ